ប្រទេសនិកជនជាទីមេត្រីប្រតិជនបានប្រាប់ឲ្យกองតពរបស់ខ្លួនរេសរកាអត់ធ្មត់មិនត្រូវបាញ់ប្រហារយន្តហោះឬនាវាចម្បាំងរបស់សហរដ្ឋអាមេរិកមុនទេដើម្បីកុំឲ្យអាមេរិកចេះតែមានលេសបង្កើនវត្តមានយោធានៅក្នុងដំបន់សមុទ្រចិនខាងត្បូង ចិនបានប្រាប់គងតបរបស់ខ្លួនរដ្ឋសការ៉ាអត់ធ្មត់ឲ្យបានកម្រិតខ្ពស់ជាទីបំផុតដោយមិនត្រូវបើកការបាញ់ប្រហារលើយន្តហោះចម្បាំងឬនាវាចម្បាំងអាមេរិកមុនជាដាច់ខាតខណៈទីក្រុងប៉េកាំងកំពុងព្យាយាមបន្ធូរបន្ថយភាពតានតឹងនៅក្នុងដំបន់សមុទ្រចិនខាងត្បូងដើម្បីកុំឲ្យអាមេរិកចេះតែមានលេសបង្កើនវត្តមានយោធានៅក្នុងដំបន់នេះបតាមការចេញផ្សាយដីសារព័ត៌មាន South China Morning Post នៅព្រឹកថ្ងៃពុធទី12ខែសីហាឆ្នាំ2020សារព័ត៌មានហុងកុង South China Morning Post បាយលើប្រពន្ធដែលខ្លួនទទួលបានក្នុងអលក្ខានមិនបញ្ចេញឈ្មោះបានឲ្យដឹងទីថាទីក្រុងពេកាំងបានធ្វើទំនាក់ទំនងតាមមជ្ឈបាយជាច្រើនជាមួយสหរដ្ឋអាមេរិកដោយបានបញ្ជាក់ច្បាស់ច្បាស់ថាខ្លួននឹងមិនបដិការវិប្រហាមុននោះទេប្រការនេះជាសក្តិកម្មបង្ហាញពីការປະກອບដោយសុឆន្ទៈសម្ដីរសាស្ត្រស្ថានភាពឲ្យថិតនៅក្រមការគ្រប់គ្រងប្រពន្ធដដខាងលើនេះបានគូបញ្ជាក់យ៉ាងដូចនេះថាវាគឺជារឿងងាយស្រួលបំផុតក្នុងការបញ្ជាឲ្យបកការបញ្ញប្រា មុនតែទាំងสหរដ្ឋអាមេរិកនិងប្រទេសចិននឹងមិនអាចគ្រប់គ្រងផលវិបាកដែលកើតឡើងបន្តពីនោះទេគណៈស្ថានភាពនាពេលបច្ចុប្បន្នគឺកំពុងស្ថិតនៅក្នុងគ្រោះថ្នាក់កម្រិតខ្ពស់គួរជម្រាបថាការ២ខែកក្តដាគន្លងទៅสหរដ្ឋអាមេរិកបានបញ្ជូននាវាប្រតិភូយន្តហោះចម្បាំង២គ្រឿងគឺ USS Nimitz និង USS Ronald Reagan ឲ្យមកធ្វើសមយុទ្ធយោធានៅកបាល់ដំបន់ដែនទឹកជុំលួក្នុងសមត្ថចិនខេនតុងជាការឆ្លើយតបចិនក៏បានដឹកនាំការធ្វើសមយុទ្ធយោធានៅក្នុងដំបន់សមុទ្រចិនខេនតុង បងនឹងជំវិញកោះតៃវ៉ាន់ផងដែររដ្ឋដល់ធ្វើឲ្យអ្នកជំនាញជាច្រើនបញ្បង្ហាញក្តីព្រួយបារម្ភថាមហាអំណាចទាំងពីរកំពុងខិតកាន់តែជិតមត់ជ្រោះនៅក្នុងជំនួសទោះជាយ៉ាងណាជំនួសប្រដាប់អាវុធរវាងចិននិងสหរដ្ឋអាមេរិកគ្មាននៅឡើយមានអ្នកអាចដឹងមុនទេថានឹងត្រូវផ្ទុះឡើងនៅពេលណានោះហើយភាពតានតឹងរវាងប្រទេសទាំងពីរក៏មិនមែនតើបតែកើតឡើងនោះដែរជាឧទាហរណ៍សហរដ្ឋអាមេរិកនិងចិនក៏ធ្លាប់ត្រូវបានគេយល់ថាអាចនឹងបង្កជំនួសនឹងគ្នាផងដែរកាលពីឆ្នាំ2001ជាពេលដែលយន្តហោះសេប អាមេរិកមួយគ្រឿងបានហោះបុកជាមួយយន្តហោះចម្បាំងមួយគ្រឿងទៀតនៃกองទ័ពប្រជាជនចិនហៅកាត់ថា PLA នៅក្នុងដែនអាកាសនេះក៏ហៃណាននៅក្នុងគ្រោះថ្នាក់ខាងលើនេះ pilot យន្តហោះចម្បាំងចិនគឺលោក Wang Wei បានស្លាប់រីឯយន្តហោះសេបការអាមេរិកត្រូវបានបញ្ខំចិត្តចော့ចត់នៅលើកោះហៃណានតែនៅទីបំផុត pilot អាមេរិកត្រូវបានដោះលែងក្រោយសហរដ្ឋអាមេរិកចេញសេចក្តីថ្លែងការណ៍ប្រកបដោយការប្រុងប្រយ័ត្នពាក់ព័ន្ធនឹងគ្រោះថ្នាក់នេះហើយភៀបតានតឹងក៏ត្រូវបានកាត់បន្ថយ